បាទខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាពលរដ្ឋខេត្តពោធិ៍សាត់ស្រក់ទឹកភ្នែកនឹកស្រណោះលោកម៉ៅធនិនពេលត្រូវផ្លាស់ទៅខេត្តកំពតបាទបន្ទាប់កាន់ការងារបាទជាអភិបាលខេត្តពោធិ៍សាត់អស់រយៈពេលប្រមាណជា7ឆ្នាំបាទលោកម៉ៅធនិនត្រូវបានព្រះមហាក្សត្រខ្មែរព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីត្រាស់បង្គាប់ផ្ទេរភារកិច្ចទៅធ្វើជាអភិបាលខេត្តកំពតវិញបាទកាលពីថ្ងៃទី30ខែកញ្ញាឆ្នាំ2021បាទលោកម៉ៅធនិនត្រូវបានព្រះមហាក្សត្រត្រាស់បង្គាប់តែងតាំងមកជាអភិបាលខេត្តពោធិ៍សាត់កាលពីឆ្នាំ2014ក្នុងរយៈពេល7ឆ្នាំបាទលើទឹកដីខេត្តពោធិ៍សាត់បាទលោកម៉ៅធនិនបានបន្សល់ទុកនៅស្នាដៃជាច្រើនលើការកសាងនិងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនានាក្នុងខេត្តពោធិ៍សាត់ក្រៅពីការងារកសាងនិងអភិវឌ្ឍនៅក្នុងខេត្តមួយនេះបាទលោកម៉ៅធនិនក៏បានមានការយកចិត្តទុកដាក់បាទនៅក្នុងការបម្រើនិងដោះស្រាយការលំបាកទាំងឡាយរបស់ប្រជាពលរដ្ឋមុនពេលលោកម៉ៅធនិនចូលទៅកាន់ការងារជាអភិបាលខេត្តពោធិ៍សាត់បាទគឺជាខេត្តមួយដែលមានចំនួនរ៉ាំរ៉ៃដីធ្លីជាច្រើនករណីបាទតែក្រោយពេលលោកចូលទៅដល់លោកបានជ្រើសយកបាទយន្តការនយោបាយឈ្នះឈ្នះរបស់សម្ដេចនាយកហ៊ុនសែននិងព្យាយាមចូលខ្លួនទៅដោះស្រាយផ្ទាល់លើបញ្ហាចំនួនដីធ្លីរហូតឈានដល់បញ្ចប់បញ្ហាវិវាទជាបន្តបន្ទាប់រឿងដែលនាំឲ្យគេចាប់អារម្មណ៍ផងដែរនោះគឺកម្មវិធីចែកស្បៀងអាហារប្រចាំខែឬប្រចាំសប្តាហ៍បានដល់ប្រជាពលរដ្ឋខ្វះខាតនៅក្នុងខេត្តក្រៅពីស្នាដៃលេចធ្លោបានដែលបានលើកឡើងខាងលើនេះលោកម៉ៅធនិនបានបង្កើតបន្សល់ទុកនៅស្នាដៃដ៏ល្បាញល្បីមួយទៀតនៅក្នុងខេត្តនេះគឺការបង្កើតសមាជក្នុងការដោះស្រាយបញ្ហានានាជូនប្រជាពលរដ្ឋនៅក្នុងខេត្តបកម្មវិធីសមាជដោះស្រាយចំនួនប្រជាពលរដ្ឋនេះបាននាំឲ្យកិត្តិយសបាទកិត្តិនាមរបស់លោកម៉ៅធនិនល្បីរន្ទឺជាខ្លាំងបាទតាមរយៈកម្មវិធីនេះបាទលោកម៉ៅធនិនបានជួយបញ្ចប់បញ្ហាជាច្រើនរបស់ប្រជាពលរដ្ឋដោយការយោគយល់គ្នានិងបញ្ជាបាននៅការប្រើយន្តការតុលាការផងដែរបាទស្នាដៃនឹងការដឹកនាំបាទប្រកបដោយមនោសញ្ចេតនានិងការស្រឡាញ់រាប់អានផុសចេញពីទឹកចិត្តរបស់លោកម៉ៅធនិនបានធ្វើឲ្យរូបលោកទទួលបានការគោរពស្រឡាញ់យ៉ាងជ្រាលជ្រៅអំពីសំណាក់ប្រជាពលរដ្ឋនៅក្នុងខេត្តបាទមួយនេះបានចាត់ទុកលោកម៉ៅធនិនថាជាថ្នាក់ដឹកនាំក្នុងខេត្តដ៏កម្របាទបានមុននឹងចាក់ចេញពីខេត្តពោធិ៍សាត់លោកម៉ៅធនិននៅថ្ងៃទី1ខែតុលាឆ្នាំ2021នេះបានឆ្លៀតយកអំណោយរបស់សម្តេចយុហ៊ុនសែននិងសម្តេចគតិព្រឹទ្ធបណ្ឌិតមុនរនីហ៊ុនសែនទៅចែកជូនដល់ក្រុមគ្រួសារអតីតយុទ្ធជននៅភូមិបុនរនីសែនជ័យដំណាក់ត្រយឹងបាទស្រុកវាលវែងខេត្តពោធិ៍សាត់ផងដែរបាទការផ្តល់ស្បៀងអាហារជូនដល់ក្រុមគ្រួសារអតីតយុទ្ធជននេះក៏ជាកម្មវិធីប្រចាំខែរបស់លោកផងដែរបាទបាទជាមួយនឹងការចែកស្បៀងអាហារនេះលោកម៉ៅធនិនបាទក៏ឆ្លៀតជម្រាបលាប្រជាពលរដ្ឋបាទដែលលោកធ្លាប់តែអាស្រ័យបាទធ្លាប់ប្រស័យតាក់ទងយ៉ាងជិតយ៉ាងស្និទ្ធស្នាលទាំងនោះផងដែរបាទការលានេះបាននាំឲ្យមានការនឹកស្មានមិនដល់បាទគឺប្រជាពលរដ្ឋជាអតីតយុទ្ធជនបានសម្ដែងនូវការនឹកស្រណោះជាខ្លាំងចំពោះរូបលោកបាទហើយខ្លះទៀតក៏បានថ្លែងអំណរគុណចំពោះការបម្រើប្រកបដោយការយកចិត្តទុកដាក់របស់លោកក្នុងរយៈពេលជាច្រើនឆ្នាំកន្លងមកនេះ
Mà khả nông nốt miên sẽ trái vây chùm nè mà nhé, bàn xâm rõ tật phânê dông sau chứa kháng và sẽ đài xâm nọt lộn mà tình hình và bà tổ bày chìa dàng ná. Bà chìa bà rõt chìa tây tạ dụ tử chôn Campuchia có bàn chôn bò và ai lộn mà tình hình, bàn chôc chây chìa môi nâng tu nì tì phía rực ạch thầm ấy. Hãy chụp tay sẽ kể đầy sốc cho nè ọc ô bà xạ tiền lai và... មករយពេលឃើញប្រជាពលរដ្ឋនឹកស្រណោះបែបនេះលោកម៉ៅទនិនក៏បានអួលដើមកបង្ហាញនៅមនោសញ្ចេតនានឹកស្រណោះយ៉ាងជ្រាលជ្រៅជាមួយនឹងប្រជាពលរដ្ឋផងដែរមកតាមរយៈទស្សនវិជ្ជាទាំងអស់នេះបាននាំឲ្យគេនឹកស្រណោះដល់ពាក្យទូន្មានរបស់ខ្មែរមួយឃ្លាថានៅឲ្យគេអាណិតស្រឡាញ់បាទទៅឲ្យគេស្រណោះបាទ បាទទស្សនវិជ្ជាទាំងអស់នេះក៏បានបង្ហាញឲ្យឃើញថារាល់ទង្វើដឹកនាំប្រកបដោយការគិតគូរប្រកបដោយប្រំវិជាធម៌របស់ថ្នាក់ដឹកនាំតែងតែទទួលបានការតបស្នងដោយក្តីស្រឡាញ់ពីប្រជាពលរដ្ឋបាទបានអញ្ចឹងយើងថាមេដឹកនាំល្អបាទគឺប្រជារាស្ត្របាទស្ដាយបាទស្ដាយណាស់បាទដោយ มันจังឲ្យឃ្លាតចេញបាទពីខេត្តកំពង់ខេត្តពោធិ៍សាត់ហ្នឹងទេបាទព្រោះពជាពលរដ្ឋនៅក្នុងខេត្តពោធិ៍សាត់ហ្នឹងគឺស្រឡាញ់ពេញចិត្តបាទនឹងលោកម៉ៅទៅនឹងខ្លាំងណាស់បាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនលោកញាតិលោកតាទាំងអស់បាទហើយសម្រាប់អត្ថបទព័ត៌មានមួយនេះគឺបាទគឺបញ្ចប់ត្រឹមតែប៉ុណ្ណឹង បាទហើយចុងក្រោយក៏សូមជូនពុកម៉ែបងប្អូនបាទជួបតែសំណាងល្អសុខភាពល្អបាទជៀសផុតពីជំងឺកាចឆ្អៅ COVID-19 ទាំងអស់គ្នាផងដែរបាទ